สุดท้ายในรอบนี้สวัสดีจิตทำไมมากันชนะโมบายสตาร์ส่งสมัยจิตเต้นในรอบนี้แต่ทั้งนี้ยังจุกนี้จิตทำไมมาลองติดท้ายจะมีหนังวิดีโอทำไมสไลด์ปีกเลือกของการประกาศบริษัทไหนให้ทั้งนี้โมบายสตาร์ก็เลือกในยังเลือกทำไมมวยยังมกใจจุนรอบนี้ทำไมบานเชียจำไหนดังในของการประกาศบริษัทไหนประเภท iPhone บ่าจังทั้งนี้โมบายสตาร์นั่งบังหารในรอบนี้อัมพีรบเบียบเพื่อการเตียนยกใน color wallpapers สะอาดปีสัตว์คัดแบบปีสีสัตว์คัดยกมาดักจี wallpaper บ่อยยังแบบตามป้อตามตรงตามป้อได้ยังสลันแบบตามป้อได้ยังสลันบางจังต่อแต่ไม่ก็มาขาดเป็นโดยในออกในบ้านคืนสลับหายจังแบบนี้คือเชีย wallpaper ได้เมียนป้อสะอาดให้ยังจองบานปอเอาไว้ได้ยังสลันก็มีนได้ตามเอาไว้ได้ยังตระกาโดยมันจำบัดเพื่อการเจอแปลกหรือก็มันจำบัดเพื่อการ install สมมติเพื่อการดาวน์โหลดปีเว็บไซต์นี่นี่เตะแบบที่ฮอกชมจังเพื่อการเชิงใน color wallpaper บอกชมจึงการจะโจทย์การ setting ตัวการ general ให้ยังดัก color บอกยังปอกับฮอมันจังตื้อแบบยังอาจเพื่อการพลักโดนในcolor wallpaper บ่យើងនឹងបានតាមអ្វីដែលយើងស្រឡាញ់អូខេតោះអញ្ចឹងដើម្បីកុំឲ្យខាតពេលដើម្បីអាចធ្វើការបង្កើតនៅ wallpaper ដែលមានពណ៌ប្លែកៗនៅលើទូរស័ព្ទដៃ iPhone របស់យើងដោយមិនចាំបាច់ធ្វើការចែលប្រែកឬក៏ដោយមិនចាំបាច់ធ្វើការទាញ wallpaper ពី website នានានោះតើយើងធ្វើយ៉ាងម៉េចបាទសូមតាមដានដូចទៅបាទអញ្ចឹងវិធីមុនដំបូងអ្នកនរគ្នាចូលទៅកាន់ App Store នៃទូរស័ព្ទដៃរបស់យើងបាទបន្ទាប់មកធ្វើការ install នៅកម្មវិធីមួយដែលគេដាក់ថា shortcut អូខេបាទយើងវាយពាក្យថា shortcut អញ្ចឹងមកបាទនៅខាងលើគេនេះ shortcut បាទដូចតែអ្នកនរគ្នាបានឃើញអញ្ចឹងបាទហើយចុចលើវាមកឃើញនៅរូបភាពបែបនេះបាទអញ្ចឹងយើងចុចលើវាមកវាចេញនៅរូបភាពសេរីសតខានអញ្ចឹងមកហើយវាចេញនៅខាងក្រោមនេះឃើញទេនេះសម្រាប់ iOS 13វាចេញមកនួយបែបហ្នឹងអញ្ចឹងយើងចុចលើប៊ូតុងហ្នឹងមកបាទវានឹងចេញកម្មវិធីសម្រាប់ឲ្យយើងធ្វើការ install អូខេបាទអញ្ចឹងដោយសារ 3 cut សេរីសតខាត់នេះខ្ញុំធ្វើការ install រួចហើយខ្ញុំមិនបាច់បង្ហាញពីរបៀប install ទេព្រោះអ្នកនរគ្នាប្រកាសជាចេះ install ហើយបន្ទាប់មកយើងត្រឡប់ទៅវិញហើយយើងចូលទៅកាន់ link នៅក្នុង description ដែលខ្ញុំនឹងដាក់ដើម្បីយើងធ្វើការចូលទៅកាន់ដំណរហ្នឹងបាទចូលទៅកាន់ link នៅក្នុង description ហ្នឹងទៅបាទអ្នកនរគ្នានឹងបាននៅលក្ខណៈបែបនេះបាទបាននៅលក្ខណៈបែបនេះបន្ទាប់មកយើងធ្វើការចុចទៅលើប៊ូតុងមួយដែលដាក់ថា get shortcut អូខេចុចលើប៊ូតុងមួយដែលគេដាក់ថា get shortcut ហ្នឹងមកបាទពេលនោះវានឹងចេញមកបែបនេះហើយយើងធ្វើការអូសទៅក្រោមទៅបាទអូសទៅក្រោមទៅយើងយកពាក្យថា add ultra shortcut អានេះសម្រាប់ iOS 13យើងចុចលើវាអញ្ចឹងមកបន្ទាប់មកយើងចុចយកពាក្យថា done បាទពេលនោះវានឹងដំណើរការបាទវាដំណើរការយើងចូលទៅកាន់ my shortcut អូខេចូលទៅកាន់ my shortcut ហើយយើងអូសមកក្រោមមកយើងនឹងឃើញនៅប៊ូតុង shortcut មួយដែលគេដាក់ថា Solid Color shortcut ហ្នឹងបន្ទាប់មកយើងចុចលើប៊ូតុងហ្នឹងមកដើម្បីបង្កើត wallpaper យើងចុចលើវាមកវានឹងចេញមកបែបនេះហើយយើងជ្រើសរើសពាក្យថា color picker បាទអូខេយើងចុចលើ color picker អញ្ចឹងមកវានឹងដំណើរការបាទពេលនោះវានឹងចេញមកបែបនេះអញ្ចឹងដើម្បីជ្រើសរើសនៅ color ជាច្រើនយើងចុចលើសញ្ញាពណ៌ក្រហមហ្នឹងមកចុចលើវាមកវានឹងចេញនៅពណ៌ជាច្រើនសម្រាប់ធ្វើឲ្យយើងធ្វើការជ្រើសរើសយើងស្រឡាញ់ពណ៌អីយើងចុចលើពណ៌ហ្នឹងទៅវាចេញពណ៌ឲ្យយើងជ្រើសរើសពណ៌ខៀវពណ៌ស្វាយខ្ចីណាស្វាយ slat អញ្ចឹងណាតាមដែលយើងស្រឡាញ់បន្ទាប់ពីយើងជ្រើសរើសអញ្ចឹងហើយយើងចុចយកពាក្យថា done មកបាទហើយបន្ទាប់មកយើងចុចយកពាក្យថា submit អូខេចុចយកពាក្យ submit មកវានឹងធ្វើការ save wallpaper ហ្នឹងចូលទៅក្នុងកាមេរ៉ា roll របស់យើងនេះ save to photo យើងចុចយកពាក្យថា save to photo ហ្នឹងទៅហើយចុចយកពាក្យថា OK អូខេបាទពេលនោះយើងនឹងបាន wallpaper ដែលមានពណ៌ស្វាយមិញរួចរាល់បាទអញ្ចឹងបើសិនជាយើងចង់ដាក់ wallpaper ហ្នឹងជាពណ៌
ស្វាយវិញយើងគ្រាន់ចូលទៅកាន់ setting បន្ទាប់មកចូលទៅកាន់ wallpaper ហើយចុចយក choose new wallpaper នេះមកបន្ទាប់មកយើងជ្រើសរើសយក wallpaper ពណ៌ស្វាយហ្នឹងទៅបាទហើយយើងចុចយកពាក្យថា set អូខេ set ហើយយក set box ពេលនោះ wallpaper របស់យើងនឹងwallpaper របស់យើងនឹងបានដូរទៅជាពណ៌ស្វាយវិញអូខេបាទអញ្ចឹងការកំណត់ពណ៌របស់ wallpaper យើងនេះគឺយើងចង់បានពណ៌អីក៏បានដោយស្រេចតែយើងស្រឡាញ់អូខេបាទអរគុណណាស់សម្រាប់ការតាមដានទស្សនាថ្ងៃនេះមានតែប៉ុណ្្នឹងទេខុសឆ្គងយ៉ាងណាក៏សូមអធិស្ឋានពីនេះពីមុខបាស្តាក៏សូមជម្រាបលាជួបគ្នាវីដេអូលើកក្រោយទៀត